សូមជូនព័ត៌មាននៅប្រទេសថៃបាទជំនាញវិជារូបភាពដែលឆាលីប៊ីឆាលីដាជាមួយនឹងអភិនបរីបាទអ្នកទាំងពីរពិតជាមានភិតស្វស្នាបំផុតក្នុងពិធីបាទជប់លៀងលាភិបនៅលាវរបស់កញ្ញាម៉ាជីបាទជាមិត្តភក្តិបាទជាទីស្រឡាញ់ចិត្តស្និទ្ធបំផុតរបស់អ្នកទាំងពីរបាទចឹងនេះគឺជារូបភាពដែលគាត់បានអោបគ្នាយ៉ាងស្អិតរមួតបាទពិតជាគួរឲ្យទស្សនិកជនមានការសប្បាយចិត្តរីករាយជាពិសេសគឺពេញពេញរបស់ពួកគេតែម្ដងបាទរីករាយទស្សនាសម្រាប់ទាំងអស់គ្នាក្នុងពិធីជប់លៀងបាទលាភិបនៅលាវរបស់កញ្ញាម៉ាជីបាទនៅថៃនៅក្នុងសង្គមសិល្បៈជាទូទៅអ្នកគ្រប់គ្រងបានដឹងច្បាស់ថាកំពូលតារាសម្ដែងស្រីរូបស្រស់ចំនួន4គឺកញ្ញាគីមបេរីកញ្ញាមីលឆាលីដាកញ្ញាយ៉ាយ៉ានិងម៉ាជីក៏ជាមិត្តបានស្លាប់រស់ជាមួយគ្នាដែលមានការស្រឡាញ់រាប់អានយ៉ាងជិតស្និទ្ធតាំងពីយូរយារណាស់មកហើយបាទចឹងគាត់គឺជាមិត្តភក្តិបាទជិតស្និទ្ធបំផុតអ្នកទាំង4ហ្នឹងណាបាទមិនយូរប៉ុន្មានមិត្តភាពដល់ល្អពោផង់មួយនេះបានឈានដល់ការបែកបាក់ប្រេះស្រាំដោយតារាសម្ដែងស្រីរូបពីររូបកញ្ញាគីមបេរីនិងឆាលីដាមានចំណោះជាមួយគ្នារហូតដល់មើលមុខគ្នាលេងចំបាទព្រោះតែរឿងរ៉ាវចម្រូងចម្រាសជាច្រើនដែលធ្លាប់មានកន្លងមកក្រោយពីកើតរឿងដូច្នេះមកក៏កម្រនឹងបានឃើញតារាស្រីទាំង4នាក់នេះបានថតរូបអនុស្សាវរីយ៍ជួបជុំណាស់ភាគច្រើនគឺមានតែ3នាក់ប៉ុណ្ណោះប៉ុន្តែកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2017នេះតារាស្រីទាំង2រូបក៏បានត្រឡប់មកត្រូវគ្នាវិញចាប់ផ្ដើមកសាងចំណងមិត្តភាពដូចដើមនៅក្នុងពិធីជប់លៀងលាភិបនៅលាវរបស់មិត្តសម្លាញ់របស់តារាសម្ដែងស្រីម៉ាជីនៅក្នុងនោះផងដែរគេឃើញកញ្ញាគីមបេរីនិងឆាលីដាបានអោបគ្នាយ៉ាងស្អិតរមួតដើម្បីបង្ហាញពីក្តីស្រឡាញ់ដែលមានចំពោះគ្នាទៅវិញទៅមកសារជាថ្មីម្ដងទៀតបន្ទាប់ពីមិនសូវត្រូវគ្នាអស់រយៈពេលជាយូរមកហើយឃើញសកម្មភាពតារាស្រីទាំងពីរឌួងនេះត្រឡប់មកត្រូវរើគ្នាដូចដើមវិញដូច្នេះពិតជាធ្វើឲ្យអ្នកគ្រប់គ្រងពួកគេសប្បាយរីករាយនៅក្នុងចិត្តយ៉ាងខ្លាំងថែមទាំងជូនពរអ្នកទាំងពីរឲ្យស្រឡាញ់គ្នាហើយរក្សាមិត្តភាពនេះឲ្យបានយូរអង្វែងផងដែរគូដឹងដែរថានៅក្នុងកម្មវិធីជប់លៀងលាភិបនៅលាវរបស់ម៉ាជីបាត់វត្តមានមិត្តសម្លាញ់ញាយាម្នាក់ដែលកំពុងជាប់រវល់មិនអាចមកចូលរួមបានតែទោះជាយ៉ាងណាក្តីគេសង្កេតឃើញថាមានតារាស្រីជាច្រើនដូចគេក៏បានចូលរួមយ៉ាងច្រើនកកកបដើម្បីបង្កើនភាពសប្បាយរីករាយនៅក្នុងកម្មវិធីទាំងមូលផងដែរអញ្ចឹងកម្មវិធីលាភិបនៅលីវនេះគឺមិនបានបាត់បង់បាទគឺមិត្តសម្លាញ់ម្នាក់គឺយ៉ាយាដោយសារតែកញ្ញាយាយាគឺជាប់រវល់ថតខ្សែភាពយន្តជាច្រើនគឺមិនបានមានពេលមកបាទគាត់ពិតជាសោកស្ដាយយ៉ាងខ្លាំងជាមួយនឹងពិធីជប់លៀងដ៏សប្បាយបាទមួយនេះបាទចង់ពិតជាសប្បាយរីករាយមែនជាមួយនឹងអ្នកទាំង3អញ្ចឹងកញ្ញាយាយាក៏ជូនពរតាមបណ្ដាញបាទ Instagram និងបណ្ដាញសង្គម Facebook ផងដែរចំពោះកញ្ញាម៉ាម៉ាជីអញ្ចឹងនេះជារូបភាពដែលក្នុងពិធីបាទជប់លៀងលាភិបនៅលាវបាទពិតជាស្អាតស្អាតជាមួយនឹងមាន DJ បាទប្លុកផងដែរបាទចឹងសូមបញ្ចប់រឿងនេះចូលរួមបាទ Share Comment Like ដើម្បីទទួលបានព័ត៌មាន Update បន្តទៀតបាទចឹងបើមានបញ្ហាបាទលឺលួខ្វះខាតក្នុងចំណុចណាបាទសូមខំតៃអភ័យទោសផងដែរបាទសូមអរគុណសូមជម្រាបលា